កំពូលតារាចម្រៀងលោកព្រាបសវັດជាអ្នកនិពន្ធបំភ្លឺបែបប៉ុនករណីវិវាទដីធ្លីជាមួយនឹងឯកឧត្តមមៅធនារ្យគឺពុំតวนបញ្ចប់ឡើយ វិដេអូនេះសហការឧបត្ថម្ភដោយយីជូប្រែកាយអ៊ីនហ្វីនីធីដែលជាផលិតផលថែរក្សាសម្ផស្សដែលនាំចូលផ្តាច់មុខពីប្រទេសថៃល្អសុទ្ធ100%អាចតំណែងតំណងពេញដុំនឹងរីនិងធ្វើជាដំណាងចាយចាយបន្តតាមរយៈលេខទូរស័ព្ទ0976523593ដំ0852562និង89យីជូប្រែកាយអ៊ីនហ្វីនីធីប្រែក្លាយជីវិតអ្នកឲ្យល្អផូរផង់ រាជធានីភ្នំពេញថ្មីៗនេះមានការចុះផ្សាយជាច្រើនជុំវិញករណីវិវាទដីធ្លីរវាងលោកព្រាបសវ័តនិងឯកឧត្តមម៉ៅធនារ្យសមាជិកក្រុមប្រឹក្សាខេត្តត្រូវបានបញ្ចប់ជាស្ថានភាពក្រោយទទួលបានការសម្របសម្រួលពីស umn ាក់លោកជំទាវសង្កៈហៈបណ្ឌិតម៉ែនសំអនអุปនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងដំណាក់តំណងជាមួយនឹងរដ្ឋាភិបាលប្រតិភិបាលនិងអធិការកិច្ច ការពេលថ្ងៃទី22ខែធ្នូឆ្នាំ2020កន្លងទៅប៉ុន្តែជុំវិញបញ្ហានេះដែរត្រូវបានតារាចម្រៀងល្បីឈ្មោះលោកព្រាបសវັດបានចេញលិខិតបំភ្លឺមួយជាសាធារណៈដែរសាព័ត៌មានទទួលបានដោយលោកប៉ទេសឯកត្រង់និងបកស្រាយថាការចប់ផ្សាយនេះមិនមែនជាព័ត៌មានពិតនោះឡើយហើយនៅក្នុងលិខិតបំភ្លឺរបស់តារាចម្រៀងរូបនេះបានបកស្រាយច្បាស់ច្បាស់យ៉ាងដូចនេះថា ខ្ញុំបានសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាកន្លងមកខ្ញុំបានដាក់ពាក្យសូមកិច្ចអន្តរាគមន៍មកលោកជំទាវសង្កៈហបណ្ឌិតអបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងតំណែងតំណងជាមួយនឹងរដ្ឋសភាប្រឹក្សាភិនិងអធិការកិច្ចដើម្បីជួយដោះស្រាយករណីវិវាទដីធ្លីរបស់ខ្ញុំជាមួយនឹងឯកឧត្តមយឹមលុចសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីលើកផ្ទៃដីទំន hom 15បាទចុច5 134ហិកតាដែលមានទីតាំងស្ថិតនៅក្នុងភូមិពូត្រູ້ឃុំសែនមនោរមស្រុកអូររៀងខេត្តមណ្ឌលគិរីករណីវិវាទរបស់ខ្ញុំបានត្រូវបានគណៈប្រតិភូរបស់ក្រសួងធនធានតំណងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចចុះសង្កេតស្រាវជ្រាវករណីអស់រយៈពេល71ឆ្នាំទៅពនៅថ្ងៃទី22ខែធ្នូឆ្នាំ2020 លោកជំទាវសង្កៈហបណ្ឌិតម៉ែនសំអនអឧបនាយករដ្ឋមន្ត្រីធ្វើការសម្រ ap សម្រួលបញ្ចប់វិវាទដោយរូបខ្ញុំបាទនឹងឯកឧត្តមនាយយមលុចបានឯកភាពទទួលយកនៅលទ្ធផលសំរ ap សម្រួលនឹងស្រອບតាមយុទ្ធសាស្ត្រឆ្នែកឆ្នះរបស់សម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយយមរដ្ឋមន្ត្រីនៃកម្ពុជានឹងជាប្រមុខគណៈដឹកនាំរដ្ឋាភិបាលនៃប្រជារាជានាចក្រកម្ពុជានេះ នៅក្នុងលិខិតបំភ្លឺនោះទៀតលោកសៅត្រូវបានលោកព្រាបសវ័តបានបន្តបញ្ជាក់ច្បាស់ច្បាស់យ៉ាងដូចនេះថាដោយឡែកករណីវិវាទដីធ្លីដែលមានទំហំប្រមាណ1093290ម៉ែត្រការ៉េមានទីតាំងស្ថិតនៅក្នុងភូមិអូស្ពីនសង្កាត់ស្ពីនមានជ័យក្រុងសែនមនោរមខេត្តមណ្ឌលគិរីរវាងរូបខ្ញុំបាទជាមួយនឹងឯកដំម៉ៅធនារ្យជាសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរី គឺកម្ពុងស្ថិតក្នុងនីតិវិធីនៃការអង្កេតស្រាវជ្រាវរបတ်ឋានៈក្រុងក្នុងខេត្តនៅឡាយករណីវិវាទនេះគឺពុំតាន់មានតំណស្រាយក្នុងលັດផលនៅឡាយទេហេតុដូចជម្រាបខាងលើសូមសាធារណជនជ្រាបជាព័ត៌មានអញ្ចឹងតាកតងតឹងតារាចម្រៀងលោកព្រាបសវັດប្រិយមិត្តបាទគឺមិនតាន់បញ្ចប់ទេបាទមិនតាន់បញ្ចប់ទេអញ្ចឹងរឿងរាវទាំងអស់នេះហើយយើងចាំតាមដានបន្តទៅទៀតបាទ បន្តតទៅឥឡូវនេះយើងអានបាទលិខិតរបស់លោកព្រះសំវ័តទាំងអស់តែម្ដងដើម្បីឲ្យពុកម៉ែបងប្អូននឹងបានជ្រាបបានជ្រាបព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាខស័តលិខិតបំភ្លឺចំពោះការផ្សព្វផ្សាយដែលបានធ្វើឲ្យสาธารณជនមានការភ័ន្តច្រឡំខ្ញុំបានព្រះសំវ័តសូមធ្វើការបំភ្លឺដូចតទៅដោយសារថ្មីថ្មីនេះ មានសាព័រមៀនក្នុងបណ្ដាញសង្គមមួយចំនួនបានធ្វើការផ្សព្វផ្សាយនៅព័រមៀនតេកតងទៅនឹងករណីវិវាទដីធ្លីរវាងរូបខ្ញុំបាទជាមួយនឹងឯកឧត្តមមៅធនារ្យជាសមាជិកក្រុមប្រឹក្សាខេត្តជាករណីថាករណីវិវាទដីធ្លីនេះត្រូវបានលោកជំទាវណែកតអសង្កៈហៈបណ្ឌិតម៉ែនសំអនអបនុយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងតំណាក់តំណង ជាមួយនឹងរដ្ឋសភានិងប្រតិភិនឹងអធិការកិច្ចបានធ្វើការសម្របសម្រួលបញ្ចប់វិវាទដីធ្លីនេះហើយចំពោះព័រមៀននេះมันមិនមែនជាอาการត្រឹមត្រៃទេខ្ញុំបានសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាកន្លងមកខ្ញុំបានបានដាក់ពាក្យសូមកិច្ចអន្តរាគមន៍មកលោកជំទាវកតិសង្កៈហបណ្ឌិត ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងតំណងជាមួយនឹងរដ្ឋាភិបាលប្រសិទ្ធិភាពនិងអធិការកិច្ចដើម្បីជួយដោះស្រាយករណីវិវាទដីធ្លីរបស់ខ្ញុំជាមួយនឹងឯកឧត្តមយឹមលុចសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីលើផ្ទៃដីទំហំ15ក ැබ េស634ហិកតាដែលមានទីតាំងស្ថិតនៅភូមិពូទ្រូឃុំសែនមនរមស្រុកអូររៀងខេត្តមណ្ឌលគិរី ករណីវិវាទដីធ្លីរបស់ខ្ញុំបាទត្រូវបានគណៈប្រតិភូរបស់ក្រសួងតំណែងតំណងជាមួយនឹងរដ្ឋាភិបាលប្រសិទ្ធភាពនិងអធិការកិច្ចចោះសង្កេតស្រាវជ្រាវករណីអស់រយៈពេលជិតមួយឆ្នាំទៅបានថ្ងៃទី22ខែធ្នូឆ្នាំ2020លោកជំទាវកតិសង្កៈហៈបណ្ឌិតម៉ែនសំអនអបនិយោរដ្ឋមន្ត្រីធ្វើការសម្រាប់សរុបសរួលបញ្ចប់វិវាទ ដោយរូបខ្ញុំបាទនឹងឯកឧត្តមយឹមលុចបានឯកភាពទទួលយកនូវលទ្ធផលនៃការសម្រ ap ស្រួលស្របតាមយុទ្ធសាស្ត្រឆ្នះឆ្នះរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីជាប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលល ਾਇ ករណីវិវាទដេតលីដែលមានទំហំប្រមាណបាទ190000 3290មេត្រាការ៉េមានទីតាំងស្ថិតនៅភូមិអូស្ពីនសង្កាត់ស្ពីនមានជ័យក្រុងសែនមនរមខេត្តមណ្ឌលគិរីរវាងរូបខ្ញុំបានជាមួយនឹងឯកឧត្តមម ау តនារ្យជាសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីគឺស្ថិតនៅក្នុងនីតិវិធីនៃការអង្កេតស្រាវជ្រាវរបស់ថ្នាក់ក្រុងក្នុងខេត្តណឡៅករណីវិវាទនេះគឺនៅពំត៌ានមានដំណោះស្រាយនឹងលទ្ធផលនៅឡាយទេហេតុដូចដែលបានជម្រាបជូនខាងលើ ស ोम សាធារណជនជ្រាបជាព័ត៌មានចង់បានចប់ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវកតិសង្កៈហៈបណ្ឌិតម៉ែនសំអនអបនិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងដំណាក់តំណងជាមួយនឹងរដ្ឋសភាប្រិទ្ធសភានិងអធិការកិច្ចដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងការចាត់តាំងគណៈប្រតិភូចុះធ្វើការអង្កេតស្រាវជ្រាវលើករណីវិវាទរបស់ខ្ញុំបាទ ដោយឈលលើគោលការណ៍តម្លាភាពនិងយុត្តិធម៌ដែលធ្វើឲ្យគូភៀកគីទាំងពីរទទួលយកនៅលទ្ធផលនៃការសម្របសម្រួលរបស់លោកជំទាវអបនិយុរដ្ឋមន្ត្រីដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមអរគុណតកតងតឹងអត្តបានប៉រមេតនេះបើសិនជា адміністра ស្ដង់ដាលើកទៅលើលូត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចំក្រោយសូមជម្រាបលាបាទ